ឲ្យ លោក Donald Trump ហាក់បីដូចជានៅតាមមិនព្រមទទួលយកការពិតដែលលោកពិតជាចាញ់នៅក្នុងការប្រកួតប្រជែងនេះលោក Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតរបស់សហរដ្ឋអាមេរិកនៅក្នុងអាណត្តិបន្ទាប់បានលើកឡើងថាមនុស្សជាច្រើននឹងអាចបាត់បង់ជីវិតខណៈពេលដែលការផ្ទេរអំណាចរបស់លោក Donald Trump មានភាពជាប់គាំងលោក Joe Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតរបស់សហរដ្ឋអាមេរិកបានព្រមានថាមនុស្សនឹងអាចស្លាប់ប្រសិនបើរដ្ឋបាលប្រធានាធិបតីដែលជិតចូលកាន់តំណែងរបស់លោកនៅតែបន្តរារាំងដោយលោក Donald Trump ថ្លែងនៅក្នុងរដ្ឋ Delaware ប្រធានាធិបតីជាប់ឆ្នោតរូបនេះបាននិយាយថាចាំបាច់ត្រូវមានការសម្របសម្រួលដើម្បីទប់ស្កាត់ការផ្ទុះរាលដាលវីរុសកូវីដ-19ជាថ្មីម្ដងទៀតលោកបានហៅការបដិសេធរបស់លោកប្រធានាធិបតី Trump ដែលមិនព្រមទទួលស្គាល់លទ្ធផលចាញ់ការបោះឆ្នោតបើទោះបីជាមានការអំពាវនាវឲ្យធ្វើដំណើរការផ្ទេរអំណាចពីភាគីទាំងសងខាងក៏ដោយនោះថាជាកាក់អាម៉ាស់យ៉ាងណាក៏ដោយលោកត្រាំដែលជាប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋបានសរសេរនៅលើបណ្ដាញ Twitter កាលពីព្រឹកថ្ងៃច័ន្ទថាលោកបានឈ្នះការបោះឆ្នោតចំណែកឯអតីតស្ត្រីទី1 Michelle Obama បានសរសេរលើបណ្ដាញសង្គមថានេះមិនមែនជាលបែងទេលោក Biden បាននិយាយថាមនុស្សកាន់តែច្រើនអាចនឹងស្លាប់ប្រសិនបើយើងមិនសម្របសម្រួលតាន់ពេលវេលានោះទេដែលហៅការចាយចាយអសិទ្ធិបង្ការទូទាំងប្រទេសថាជាកិច្ចការដ៏ធំធេងលោក Biden បាននិយាយថាប្រសិនបើក្រុមការងាររបស់លោកត្រូវរងចាំរហូតដល់ថ្ងៃទី20ខែមករាជាថ្ងៃដែលលោកត្រូវស្បាត់ចូលកាន់តំណែងរហូតដល់ពួកគេអាចចាប់ផ្ដើមដំណើរការកម្មវិធីចាយចាយបានពួកគេនឹងត្រូវរងចាំរយៈពេល1ខែទៀតឬក៏1ខែកន្លះទៀតPass a COVID relief package.Like the heroes act. ទស្សនិកជនជាទីមេត្រីគេក៏បានមើលឃើញផងដែរថាអំពីការជាប់គាំងពីការផ្ទេរអំណាចរបស់លោក Donald Trump ទៅឲ្យលោក Biden ដែលជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតឆ្នាំ2020នេះគឺអាចជាការបង្កគ្រោះថ្នាក់នឹងក្នុងខណៈពេលដែលករណីឆ្លងរាលដាលនៃវីរុស COVID-19 នៅសហរដ្ឋអាមេរិកចេះតែបន្តកើនឡើងហើយខណៈពេលនេះលោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកជិតផុតអំណាចក៏កំពុងតែត្រូវបានជំរុញឲ្យមានការអំពាវនាវឲ្យមានការអនុញ្ញាតពិភាក្សានៅក្នុងការផ្ទេរអំណាចពីលោកត្រាំទៅឲ្យលោក Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតនៅក្នុងអំណាចបន្ទាប់នោះខណៈពេលដែលលោក Donald Trump ហាក់បីដូចជាប្រងើយប្រកន្តើយពាក់ព័ន្ធទៅនឹងបញ្ហាដ៏សំខាន់មួយនេះបែរទៅជាបន្តកិច្ចខិតខំប្រឹងប្រែងនៅក្នុងការបន្តៀបតម្លៃនៃការបោះឆ្នោតនៅសហរដ្ឋអាមេរិកដែលនៅតែទទូចឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញក៏ដូចជាទៀមទាថាលោកបានឈ្នះបើទោះបីជាលទ្ធផលនៃការបោះឆ្នោតបានបញ្ជាក់ច្បាស់ថាលោក Biden ពិតជាឈ្នះនៅក្នុងការបោះឆ្នោតនេះមែនយើងនឹងលំអិតនៅព័ត៌មាននេះការទៅពិស្ដាបន្ថែមទៀតជាមួយនឹងលោកចិនស្រីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV មួយរូបទៀតលោកស្រីមជុំវិញការលើកឡើងនេះថាតើលោក Donald Trump បានខកខានធ្វើរឿងអ្វីខ្លះដែរនៅក្នុងការធ្វើការជាមួយនឹងលោក Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតរបស់សហរដ្ឋអាមេរិកនោះបាទអឺចំពោះការខកខានហ្នឹងគឺមានចំណុចធំ2សំខាន់គឺទី1ខកខានក្នុងការពិភាក្សាគ្នារវាងលោក Donald Trump ប្រធានាធិបតីជិតផុតអាណត្តិរបស់សហរដ្ឋអាមេរិកនិងលោក Joe Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតរបស់សហរដ្ឋអាមេរិកអញ្ចឹងការខកខានមិនបានពិភាក្សាគ្នានេះគឺធ្វើឲ្យរាំងស្ទះដល់ការងាររដ្ឋមួយចំនួនជាពិសេសគឺការងារបន្ទាន់ដែលប្រធានាធិបតីថ្មីត្រូវមានចំណាត់ការនៅពេលខាងមុខពីព្រោះនៅថ្ងៃទី20ខែមករាដើមឆ្នាំ2021ខាងមុខនេះប្រធានាធិបតីថ្មីលោក Joe Biden នឹងស្បត់ចូលកាន់តំណែងហើយឥឡូវនេះមិនដឹងថាការងារត្រូវធ្វើបន្ទាន់ដើម្បីប្រជាពលរដ្ឋរបស់សហរដ្ឋអាមេរិកនឹងត្រូវຈັດការយ៉ាងម៉េចចំណុចទី2គឺដោយសារតែលោក Donald Trump នឹងខកខានមិនបានអនុញ្ញាតឲ្យក្រុមការងាររបស់លោក Joe Biden ពិភាក្សាជាមួយនឹងមន្ត្រីពាក់ព័ន្ធនឹងសុខភាពរបស់សហរដ្ឋអាមេរិកនឹងខណៈដែលការឆ្លងរាលដាលវីរុស COVID-19 នឹងគឺទប់លែងឈ្នះហើយដែលគេប្រើពាក្យថា fast worsening pandemic មានន័យថាការឆ្លងរាលដាលនឹងក្នុងល្បឿនលឿនហើយពិបាកនឹងគ្រប់គ្រងដូច្នេះចំណុចនឹងហើយដែលជាការខកខានរបស់លោក Donald Trump ដែលអ្នកជំនាញបានព្រមានថាអាចនឹងនាំឲ្យមានគ្រោះថ្នាក់កាន់តែធ្ងន់ធ្ងរថែមទៀតចំពោះប្រជាពលរដ្ឋសហរដ្ឋអាមេរិកជាពិសេសគឺផ្នែកសុខភាពនេះតែម្ដងចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថារហូតមកដល់ពេលនេះគឺចំនួនអ្នកឆ្លងសរុបនៃវីរុស COVID-19 នៅលើទឹកដីសហរដ្ឋអាមេរិកបានកើនឡើងដល់11,530,000អ្នកជាងទៅហើយអញ្ចឹង11,000,000កន្លះអ្នកជាងទៅហើយនៅលើសហរដ្ឋអាមេរិកខណៈដែលអ្នកស្លាប់
ដោយសារវីរុសផ្លូវដង្ហើមនេះក៏បានកើនឡើងដល់25ម៉ឺនអ្នកជាងដែរហើយដូច្នេះចំណុចនេះប្រសិនបើលោកដូណាល់ត្រាំប្រធានាធិបតីជិតផុតអំណាចរបស់សហរដ្ឋអាមេរិកនៅតែឯអង្គអល់ឯកនឹងមានការតវ៉ាមិនទទួលស្គាល់លទ្ធផលឆ្នោតរួមទាំងនៅតែចោទប្រកាន់ស្ថាប័នបោះឆ្នោតថាលួចបន្លំសញ្ញលិកឆ្នោតនិងមិនព្រមបកគលអំណាចផ្ទេរការងារទៅឲ្យខាងលោកជូបៃដិននោះគ្រោះថ្នាក់កាន់តែធ្ងន់ធ្ងរថែមទៀតដល់សុខភាពសហប្រជាពលរដ្ឋសហរដ្ឋអាមេរិកនៅពេលខាងមុខដោយជៀសមិនរួចហើយលោកត្រាំនៅទីបំផុតក៏ត្រូវបានទទួលរងនៅការរិះគន់និងទម្លាក់ការទទួលខុសត្រូវនេះទៅឲ្យលោកនៅពេលខាងមុខដោយជៀសមិនរួចដែរបាទមួយចំណុចទៀតដែរលោកសេរីមខណៈពេលដែលលោកដូណាល់ត្រាំនៅតែប្រងើយកន្តើយបែបនេះថាតើលោកបៃដិនដែលជាប្រធានាធិបតីជាប់ឆ្នោតនិងអ្នកនយោបាយផ្សេងទៀតនៅសហរដ្ឋអាមេរិកនឹងអាចមានវិធានការបែបណាដែរដើម្បីទប់ស្កាត់នៅវិបត្តិមួយនេះបាទឥឡូវនេះវិធានការបន្ទាន់មិនមែនត្រឹមតែលោកជូបៃដិនទេគឺខាងផ្នែករដ្ឋបាលរបស់លោកដូណាល់ត្រាំខ្លួនឯងនិងមន្ត្រីមួយចំនួនក៏កំពុងតែសហការជាមួយនឹងក្រុមការងារផ្ទៃអំណាចរបស់លោកជូបៃដិនរួមទាំងលោកជូបៃដិនទៀតជំរុញយ៉ាងណាឲ្យលោកដូណាល់ត្រាំនឹងគឺផ្ទៃអំណាចឲ្យបានលឿនផ្ទៃអំណាចឲ្យបានលឿនមិនមែនតែចេញវិធានការថ្មីក្នុងការទប់ស្កាត់ការឆ្លងរាលដាលវីរុស COVID-19 ដែរបើតាមចូលលោកជូបៃដិនបានថ្លែងកាលពីថ្ងៃម្សិលមិញថាបញ្ហាប្រឈមមួយទៀតគឺការស្ដារសេដ្ឋកិច្ចឡើងវិញពីព្រោះគេមើលឃើញថាក្នុងរយៈពេលជិតមួយឆ្នាំកន្លងមកមកនេះគឺស្ថានភាពសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកបានធ្លាក់ចុះដុនដាបខ្លាំងអញ្ចឹងហើយជាការប្រឈមមុខនឹងការងារបន្ទាន់របស់លោកជូបៃដិនគឺជំរុញយ៉ាងណាឲ្យលោកត្រាំផ្ទេរអំណាចមកដល់រដ្ឋាភិបាលថ្មីឲ្យលឿនហើយចំណាត់ការគឺស្ដារសេដ្ឋកិច្ចឡើងវិញតាមរយៈការបន្តផលិតកម្មនិងសកម្មភាពនានារបស់ក្រុមហ៊ុនវិនិយោគដែលមានតម្លៃទឹកប្រាក់ប្រមាណជា300,000,000 ដុល្លារដែលនៅគាំងនៅឡើយហើយការវិនិយោគនេះគឺអាចនឹងផ្ដល់ការងារប្រមាណជាជាង300,000នាក់ដល់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកនៅក្នុងអាណត្តិថ្មីរបស់លោកជូបៃដិនដែលនេះបើតាមការលើកឡើងរបស់លោកជូបៃដិនអញ្ចឹងប្រសិនបើលោកត្រាំនៅតែអល់ឯករារែកឡាំប៉ានឹងមិនព្រមទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតថ្មីនេះទេនោះសូម្បីតែប្រជាពលរដ្ឋរបស់ខ្លួនក៏លោកត្រាំមិនអាចជួយបានដែរហើយចំពោះផលប៉ះពាល់សេដ្ឋកិច្ចដែលនឹងមានលក្ខណៈកាន់តែធ្ងន់ធ្ងរទៅនៅពេលខាងមុខដោយសារផលប៉ះពាល់ពីការឆ្លងរាលដាលវីរុស COVID-19 នេះគឺជាការទទួលខុសត្រូវរបស់លោកត្រាំក្នុងអំឡុងពេលដែលលោកមិនព្រមផ្ទេរអំណាចឬក៏ផ្ទេរការចាត់ចែងមកដល់ខាងរដ្ឋាភិបាលថ្មីឬមកដល់ប្រធានាធិបតីជាប់ឆ្នោតដូច្នេះចំណុចនេះសរុបសេចក្តីមកស្រួលស្ដាប់ថាប្រសិនបើលោកដូណាល់ត្រាំនៅតែប្រកែកឡាំប៉ាមិនព្រមទទួលយកលទ្ធផលនៃការបោះឆ្នោតនិងមិនព្រមផ្ទេរអំណាចទៅដល់លោកជូបៃដិននោះគ្រប់យ៉ាងនឹងរាំងស្ទះហើយសហរដ្ឋអាមេរិកគឺមានអាចនឹងមានគ្រោះថ្នាក់នៅពេលខាងមុខជាពិសេសគឺផ្នែកសុខភាពនិងសេដ្ឋកិច្ចបាទវាជាចំណុចខ្ទាស់ដ៏ធំមួយដែលលោកដូណាល់ត្រាំនៅតែបន្តរារាំងពីការផ្ទេរអំណាចបើទោះបីជាការស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីនៅក្នុងអាណត្តិបន្ទាប់របស់លោកបៃដិននឹងត្រូវធ្វើឡើងនៅក្នុងថ្ងៃទី20ខែមករាក៏ដោយប៉ុន្តែគេការជាច្រើនដែលតម្រូវឲ្យលោកបៃដិនត្រូវកិត្តគូជាមុនដូច្នេះវាជាការរាំងស្ទះសំខាន់បំផុតនៅក្នុងការដោះស្រាយទៅលើបញ្ហាធំរបស់សហរដ្ឋអាមេរិកជាពិសេសពាក់ព័ន្ធទៅនឹងជំងឺ COVID-19 នេះចាសសូមអរគុណលោកស្រីសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះចាបាទ